6 8យូបាន3ដាវទេតាឆ្នាំ6ទៀត14អរិញមុនក្រោយចាស់ថ្មីចុះហែនចាស់អត់សោះមិនThank you.
6 8អូបាន3បាវរួយណាហើយ6ទៀត4តែមើលបាយបងអរិញមុនខោចៃថ្មីចង់ហែនអាចហោះសិនទៅមក